មក AK គឺដឹងតែបិចកូនជ្រូកដឹងតែបិចកូនជ្រូកហ្នឹងណាបើន័យថានេះយើងជាក់ស្ដែងយើងឡានគាត់ចូលមកយើងឆែកតាមចែកទេសរបស់យើងគឺឃើញបញ្ហាលេខខ្យល់អញ្ចឹងយើងធ្វើការដោះការលេចជ្រាបខ្យល់ដាក់ចូលទៅវិញអញ្ចឹងវាមានអីផ្សេងផ្សេងទៀតយើងពេលបងប្អូនឡានមកដល់គឺខ្ញុំឆែកអាប់ទៅលើបច្ចេកទេសទៅឡាពាក់ព័ន្ធទៅលើអីគឺយើងធ្វើទៅលើការងារហ្នឹងមិនមែនឲ្យតែមកគឺដឹងតែបិចកូនជ្រូកបិចកូនជ្រូកអត់ទេគឺយើងឆែកទៅតាមបច្ចេកទេសរបស់យើងពាក់ព័ន្ធទៅលើអីគឺយើងធ្វើទៅលើបញ្ហាហ្នឹងដូចជាស្ដែងឡានមួយគ្រឿងហ្នឹងដូចបងប្អូនបានឃើញគឺយើងអត់មានតាក់ទងជាមួយនឹងបិចកូនជ្រូកទេគឺលេចខ្យល់អញ្ចឹងយើងធ្វើការបិទកនេះចូលទៅវិញទៅយើងធ្វើការតេស្តទៅតើ OK ឬអត់អញ្ចឹងបងប្អូនកុំថាមកដឹងថាបិចកូនជ្រូកមែនទេហើយអត់ខូចផងចេះឲ្យតេស្តដែរអត់ទេគឺយើងមើលតាមការងារជាក់ស្ដែងហ្មងខូចអីគឺយើងធ្វើហ្នឹងអញ្ចឹងបងប្អូនដែលមានអាការៈឡានផ្សេងផ្សេងៗគ្នាឬបញ្ហាបិចកូនជ្រូកឬក៏លិចខ្យល់លិចអីគ្រឿងក្រោមអីផ្សេងផ្សេងៗទៀតអាចអញ្ជើញមកអីគេបានយើងឆែកជូនថាបញ្ហាលើអីគឺយើងធ្វើបញ្ហាហ្នឹងមិនមែនឲ្យតែមកដល់បិចកូនជ្រូកទេ។